The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda កុមារាជាបន្តនេះជាកូនពៅសម្រាប់សប្ដាហ៍ទី2នេះគាត់មានអាយុ13ឆ្នាំមកពីខេត្តកំពង់ធំគាត់បានចូលរួមវគ្គជំរុញដំបូងនៅខេត្តសៀមរាបគាត់មានវាសនាបានកម្មវិធីជ្រើសរើសសម្រាប់វគ្គដ៏ពិសេសនេះជាសួរបាទខ្ញុំបាទឈ្មោះកុំចន្ទរាមកពីទីរួមខេត្តកំពង់ធំសប្តាហ៍ខ្ញុំនៅរៀនសូត្រនៅឡើយហើយខ្ញុំបាទមានមុខរបរផ្ទាល់ខ្លួនគឺពេលខ្លះជិះអកេះពេលខ្លះខ្ញុំមានមុខរបរជាអ្នកជួសជុលទូរស័ព្ទម្នាក់នៅទីរួមខេត្តកំពង់ធំផងដែរតារាហេសบายចិត្តអត់សบายចិត្តខ្លាំងមែនទេអូមើលកអាវមើលខោនស្ទាយផងចេញមកតារាហ្មងហើយមានអារម្មណ៍មិនដែរនៅពេលដែលបានជាប់ចូលមកដល់វគ្គដែលប្លាយនេះសិនតារាមានអារម្មណ៍ថាសប្បាយទេដែលបានបង្ហាញឲ្យទស្សនិកជនឃើញនៅសមត្ថភាពរបស់ខ្ញុំបាទមូលហេតុដែលខ្ញុំចង់ខ្លាចទៅជាតារាចម្រៀងគឺមកពីចិត្តស្រឡាញ់ការស្រឡាញ់គឺมันអាចផ្ដាច់បានទេក្នុងនាមជាបងប្រុសសូមជូនពរប្អូនឲ្យទទួលបានជោគជ័យខូចទាំង3និងប្រវល់កៅអីមករកប្អូនអូខេជូនពរដូចគ្នាណាមិញជូនពរជូនពរឲ្យជាប់ជាប់បានកៅអីទាំង3ប្រវល់មករកមួយណាអរគុណច្រើនតាយើងត្រៀមចេញដំណើរ1 2 3យេស៊ូស៊ូចេញអូខេបាយក្នុងថ្ងៃនេះខ្ញុំនឹងតាំងចិត្តថានឹងឲ្យខូចទាំង3បំវល់កៅអីយករូបខ្ញុំបាទទៅកាន់វាបន្តខ្ញុំនឹងធ្វើវាឲ្យបាននៅនៃគងគូកាបៃកាបៃប្រថ្មីថ្មីនៅនិយាយត្រូវគ្នារណាទៅនៅនឹងឯងបានបើឯងមកដងគូម្ដងជីឲ្យចូលបើយើងលែងគ្នាខ្ញុំទៅនៅនឹងរណាហើយឯងទៅវាបាត់អាក្លីអាខ្នាខ្ញុំបានរណាមកនៅជុំនឹងខ្ញុំមុននឹងឯងដាច់ចិត្តអុយឯងកាត់កាយើងក៏ឡងណាក៏មុំតារត់តែឯងទៅបានដូចខ្ញុំតែនឹងរចាទុំអុយគេដឹងគ្រប់គ្នារណាតែនៅនឹងឯងបានបើឯងមកដងភូមិដងជាអាចចូលបើយើងលែងគ្នាខ្ញុំតែនៅនឹងរណាតែឯងទៅវាបាត់អាក្លីអាខ្នាខ្ញុំនៅនឹងរណាឬអុយខ្ញុំដេកអូបឆ្កែអេយើយអត់អាសូរដើមទ្រូងខ្ញុំមកតិចទេអុយខ្ញុំភ័យហាប់នឹងស្លាប់ទៅហើយតែជាចិត្តមិនណា I love you ឯងគង់មកទីណាមកផើស្រាតែរករឿងឡើងស្ដីតែជារកនៅទៀងគូក៏មិនក៏មិនប្រើបីបីនៅនិយាយត្រូវគ្នារណាទៅនៅនឹងឯងបានបើមកខ្លួនដល់ជីអាចចូលបែរយើងឡើងខ្ញុំតែនៅនឹងរណាតែឯងទៅវាបាត់អាក្លីអាខ្នាខ្ញុំបានរណាមកនៅជុំនឹងខ្ញុំមុននឹងឯងតាចិត្តអុយឯងកាត់កាយើងក៏ឡងណាក្រមុំតារត់តែឯងទៅបានដូចខ្ញុំតែនឹងរចាទុំអុយគេនឹងគ្រប់គ្នារណាទៅនៅនឹងឯងបានបើឯងមកដងភូមិដងជាអាចចូលបើយើងលែងគ្នា
ាខ្ញុំតែទៅនឹងរណាតែឯងទៅវាបាត់អាក្លីអាខ្នាខ្ញុំទៅនឹងរណាឬអោយពេកអោឆ្កែបាទឈ្មោះកុំចន្ទរាមកពីទីរមខែកំពង់ធំសប្តាហ៍ខ្ញុំមានអាយុ13ឆ្នាំរៀននៅសាលាវិទ្យាល័យហ៊ុនសែនត្បែងអាយុប៉ុន្មានហើយអាយុ13បាទ13ឆ្នាំអូហើយកត់តាខ្លួនឯងចេះច្រៀងយូរនៅខ្ញុំច្រៀងចេះច្រៀងតាំងពីអាយុ7ឆ្នាំមកម្ល៉េះបាទវ៉ាវចុះក្រៅពីរៀននេះមានបានធ្វើអីទៀតទេក្រៅពីរៀនខ្ញុំបាទក្រៅពីការសិក្សាតំណែងខ្ញុំបាទគឺជាជាងទូរស័ព្ទម្នាក់នៅទីរមខែកំពង់ធំផងដែរចឹងខូចទាំងពីរនេះបើខូចទូរស័ព្ទអីត្រូវចឹងមែនតើចាបកែមែនតើតារាចាមែនធំតាអាយុយើងនៅក្មេងប៉ុន្តែបងអូនមានការងារផ្ទាល់ខ្លួនហើយនៅឆ្លាញ់វិស័យសិល្បៈចម្រៀងទៀតបាទមិញចាហើយមានបំណងប្រាថ្នាចង់ខ្លាយជាតារាចម្រៀងល្បីទៅថ្ងៃអនាគតដែរចង់ខ្លាយចង់ខ្លាយចង់ខ្លាយដូចជាមិញដែរចឹងឯនេះត្រូវហ្មងចាមិញពេលដែលស្ដាប់នៅខាងពេលដែលមិនទាន់បែរមកពុទ្ធិចង់ឃើញចង់ឃើញរូបរាងចង់បានចង់មើលតែម្ដងព្រោះអីដោយសារតែសម្លេងរបស់ខ្មួយគឺមានអារម្មណ៍ថាចោតតែម្ដងការច្រៀងមកគឺមានគេហៅថាសុបាយពេលដែលយើងច្រៀងបាត់សុបាយយើងអាចបញ្ចេញនៅអារម្មណ៍សុបាយទៅតាមសម្លេងរបស់យើងនោះគឺជា talent មួយរបស់យើងចាជាសមត្ថភាពសម្លេងរបស់បងអូនចាដល់ពេលបែរមកគឺពិតជាដូចថាទាំងរូបរាងចាសង្ហាមែនតើអាយុ13ឆ្នាំណាបាទចាអញ្ចឹងគឺយើងមានពេលវេលាមានឱកាសជាច្រើនទៀតដើម្បីធ្វើការវឹកហាត់ដើម្បីធ្វើឲ្យយើងកាន់តែក្បត់របស់យើងគឺសលៀងកាន់តែសលៀងអាចកាន់តែមុតមែនតើហ្មងបាទអរគុណមីងពេញចិត្តនៅសមត្ថភាពរបស់ខ្មួយចាតារាបាទនិយាយទៅសំឡេងខ្មួយពេលដែលមីងស្ដាប់ដំបូងណាអត់តាន់បែរក៏អីមកគឺមិញស្មានតែសលេងមនុស្សធំតាស្មានគេយកមកបឆោតណាថាហ่าមិញអញ្ចឹងបានសលេងមនុស្សធំមកអញ្ចឹងគេច្រៀងសំដែងឲ្យមើលហ៎ឲ្យស្ដាប់ហ៎ប៉ុន្តែអើយសំលេងតារាដូចសំលេងតែមនុស្សពេញវ័យតែម្ដងណាហើយរូបរាងខ្មួយអាយុ13ឆ្នាំហ្នឹងប៉ុន្តែក៏រូបរាងធំជាងអាយុដែរបាទហើយមិញទៅសានសមត្ថភាពរបស់ខ្មួយសំលេងខ្មួយគឺស្ដាប់មកគឺសប្បាយហ្មងចាហើយមានតិចនេះនៅក្នុងការច្រៀងបានល្អសំសួរខ្មួយថាតើខ្មួយមានហាត់រៀនមកពីណាអត់អញ្ចឹងខ្ញុំមករៀនខ្លួនឯងទេខ្ញុំបាទចេះមកពីបងប្រុសខ្ញុំដែលគាត់បានបរៀនខ្ញុំតាំងពីអាយុ7ឆ្នាំមកម្លេះខ្ញុំបាទគ្រប់ឡើងអកកែអកដងអញ្ចឹងណាមីងតាមបែបទីទូចអូចាចានិយាយទៅក្មួយមានតែបងប្រុសទេហ៎ដែលបានហាត់បរៀនបាទគាត់មកដែរនៅមុខអញ្ចឹងហ៎គាត់មកដែរចាហើយក្មួយមានតែបងប្រុសទេអត់មានបងប្អូនស្រីអីទេណមានតែគាត់ទស្សនាតាមគេហាត់ឋានអញ្ចឹងហ៎ហើយគាត់ចេះច្រៀងអត់គាត់មានតែបងខ្ញុំចេះច្រៀងម្នាក់ពូអូចាចាអញ្ចឹងបើសិនជាក្មួយមានតែបងប្រុសចេះប្រហាត់ក្មួយនៅខ្វះបងស្រីមួយទៀតបាទចាមួយនៅខ្វះបងស្រីមួយទៀតចាបើសិនជាក្មួយចូលមកធីមរបស់បងគឺបងស្រីម្នាក់នេះគឺចាំទទួលបង្វឹកក្មួយឲ្យបានឈានទៅដល់កូនដែរតែម្ដងបាទបងស្រីម្នាក់នេះដូចគ្នាដែរចារងចាំនៅការបង្វឹកបង្ហាត់នៅសមត្ថភាពច្រៀងបន្តបន្តទៀតរបស់ក្មួយណាបាទចាអញ្ចឹងសង្ឃឹមថាការជ្រើសរើសឲ្យបានត្រឹមត្រូវហើយគិតថាពីមុនបើសិនជាមានកៅអីតែមួយវល់ទៅយើងប្រហែលជាអត់ប្រហែលឯណាប៉ុន្តែដល់ពេលឥឡូវមានកៅអី12យើងក៏និយាយពូសណូគាត់ដូចថាដឹងគាត់ចង់បានយ៉ាងម៉េចទេចាបានអត់ចុចយកណាចានិយាយទៅអញ្ចឹងចាអឺមិញអត់ដឹងថាពូសណូគាត់គិតម៉េចទេ
ចាគាត់ជាមនុស្សប្រុសហើយដូចគ្នាហើយក៏អត់ព្រមពោះបើຕ້ອງអត់ដឹងថាគាត់គិតយ៉ាងម៉េចទេសមត្ថភាពល្អប្រពន្ធហ្នឹងហើយអរគុណហួរអើយស្រឡាញ់ខ្លួនខ្លាំងមែនទែនចាគាត់ដាក់អោបមីងនៅបានហើយចាបណ្ដៃចាំជ្រើសរើសយកខូចកញ្ញាណាចាអោបអោបពូសណោទីនេះឲ្យមានភាពកក់ក្ដៅណាអូខេអរគុណអរโอเคយើងនឹងជួបនេះទៀតណាអរគុណច្រើនពូអាចសុំជើងមកបត់ជាមួយលោកពូបានអត់បត់អីគេពូប្រាប់ខ្លួនហើយអូខេចាអត់ចាច់យកខាងស្ដាយក្រោយហើយសង្ស័យគឺជាแฟนរបស់គាត់ហ្មងแฟนហើយចាសំឡាងអត់ចុចទេចាពូអ្នកផ្ដាមមុនណាខ្ញុំតាផ្លើយខុសពីលៀមមិនស្ដាប់មកប៉ាទូមានរដៅចំឈ្មោះជាមនុស្សក្រៅសង្គមអ្នកផងជួបខ្ញុំឬអាស្រ័យអាសូមម៉ែឪដែលត្រូវរងទុំព្រោះរស់ខ្ញុំដើរកិនសាឡាមានមកបោលាយព្រោះតែភ្លឺភ្លឺប្រហែលមិនស្គាល់ភ្លឺក្រៅឃើញសថាខ្មៅឥឡូវដឹងហើយហូតអរគ្នាហេគូគូសុំតគ្រប់យ៉ាងតែកូនមើលបានសាក់លើអ្នកមានកូនកូនលែងធ្វើដូចមុនលែងសាបទុកទីរុនពីពេលនេះទៅកូនសូមសន្យាកាអូយថ្ងៃក្រោយច្រឡំលេងជ្រៀងចប់ពូអូខេសុំជ្រៀងជាមួយពូតែជ្រៀងម្នាក់ឯងអត់ទៅដាក់មកឆ្ងាញ់ហ្មងតែច្រឡំទៀតម្នាក់ឯងពូវិញចូលច្រៀងចង់ដែរបើឃើញក្មួយគាត់ចង់ហើយបន្តទៀតទៅអូល្អមែនតើល្អមែនតើអញ្ចឹងសាកសមជាមួយនឹងខូចកញ្ញាត្រូវឯងមិញរឿងណាអត់ទៅទេអត់ទៅទេហ៎បងតាមដល់ឯងដល់ឯងសពសពមកខ្លួនឯងអូខេឥឡូវអស់ទុននទីខ្ញុំអរេខ្ញុំចង់និយាយដែរចង់និយាយថាមិនដែរបងមានអារម្មណ៍ស្ដាយប៉ុណ្ណាដែរមិញច្រៀងក៏ត្រឹមឥឡូវមកច្រៀងរកទៀតមានអារម្មណ៍មិនដែរឥឡូវចង់ fan ខ្លួនឯងទៀតឥឡូវគិតមើលតើបើបើក្បាលមកច្រៀងបត់អីគេអឺគេមិនស្រលាញ់យើងទីហោអញ្ចឹងមកដឹងហ่ะដល់ចេញមកក៏ត្រឹមក៏ត្រឹមខ្ញុំគិតថាអាចនឹងទៅនីសាច្រើនអូខ្ញុំច្រៀងបត់នេះតํานាឡើងព្រោះចង់ឲ្យទស្សនិកជននៅទីនេះសប្បាយហើយនឹងខូចទាំង3សប្បាយរីករាយអូយចឹងពូសុំទោសណាដែលពូអត់បានចុចមុននេះអត់អីហើយពូចាំលឿនក្រោយហើយពូមានអីចឹងនិយាយទៀតអត់ចាំសុំទោសមួយទៀតចឹងអត់អីទេបន្តទៀតគឺទុកឱកាសឲ្យក្មួយជាអ្នកជ្រើសរើសរវាងខូចកញ្ញានិងខូចនីសាណាចឹងឥឡូវពូនៅនឹងជាកម្លាំងចិត្តថាតើបងរើសយកខូចនីសាឬក៏ខូចកញ្ញាខ្ញុំស្រឡាញ់ពូបងទាំង3ក៏ប៉ុន្តែកម្មវិធីតម្រូវឲ្យជ្រើសរើសម្នាក់អូយជាបងសុគន្ធនីសា
សុខភាពមួយឲ្យបានល្អកុំឲ្យផ្ដាសាយណាក្រុមកកហើយចានៅធីមនីសាកុំព្រួយកុំបារម្ភណាចាជាបងស្រីម្នាក់មួយទៀតអរគុណនៅពេលដែលគាត់បានលើសម្ដែងឡើងមកគឺធ្វើឲ្យគ្រប់គ្នាសប្បាយពិសេសគឺខ្ញុំនឹងតែម្ដងហើយកាន់តែពិសេសជាងនឹងទៅទៀតគឺខ្ញុំដណ្ដើមឈ្នះយកគាត់ធ្វើជាកូនក្រុមចូលទីមកពីនីសាអត់បញ្ហាចាអរគុណច្រើនចាចាចាអាយអាយអាយជួបណាអាយណាជួបណាចាបានណាចាខ្ញុំខ្លាចវាហៀងទៀតអត់អីទេចាអត់អីចាយើងនៅមានដំណើរវែងឆ្ងាយទៀតឯងខ្ញុំថាសប្បាយចិត្តខ្ញុំថាលោកជើងមួយណាខោចរខោចរខោចរបកបកបក The Voice Kids Cambodia រដូវកាលទី3